យុគចិន្តានិងគង់សុជាតិចាប់ផ្ដើមបណ្ដុះកូនៗឲ្យដើរតាមគន្លង ពិធីការនីយុគចិន្តានិងគង់សុជាតិគឺជាមិត្តរួមជំនាន់នឹងគ្នាដែលបានសាងកេរ្តិ៍ឈ្មោះនៅក្នុងអាជីពជាពិធីករជាង20ឆ្នាំមកហើយមិនថាកម្មវិធីតូចធំលំដាប់ជាតិនិងអន្តរជាតិគឺអ្នកទាំងពីរធ្វើបានយ៉ាងល្អនិងទទួលបានការគាំទ្រខ្លាំងពីមហាជនឆ្នាំនេះពិធីការនីទាំងពីររូបមានវ័យច្រើនរៀងខ្លួនហើយហើយក៏ដល់ពេលដែលត្រូវបណ្ដុះបណ្ដាលកូនស្រីរបស់ខ្លួនឲ្យបន្តវេនពីខ្លួនផងដែរអ្នកនាងយុគចិន្តានិងអ្នកនាងគង់សុជាតិបាននិយាយកាលពីពេលថ្មីៗនេះពេលនេះអ្នកទាំងពីរក៏បាននិយាយគ្នាថាកុសិតតែមានកូនស្រីធំពេញវ័យស្របាលគ្នានិងមានដងខាងផ្នែកពិធីករដូចជាអ្នកទាំងពីរផងដែរដោយមើលឃើញពីនិស័យរបស់កូនៗបែបនេះអ្នកទាំងពីរទើបខំបណ្ដុះបណ្ដាលកូនឲ្យដើរតាមកន្លងដោយរំពឹងថាអនាគតកូនៗនឹងកាន់តែខ្លាំងជាម្ដាយពីព្រោះក្មេងៗជំនាន់ក្រោយមិនត្រឹមតែពូកែខាងនិយាយភាសានោះទេសូម្បីតែភាសាអន្តរជាតិក៏ពួកគេអាចធ្វើបានល្អផងដែរ ថ្វីត្បិតតែកំពុងបណ្ដុះបណ្ដាលកូនទាំងពីរឲ្យក្លាយទៅជាពិធីការនីល្បីដូចខ្លួនតែអ្នកនាងយុគចិន្តានិងអ្នកនាងគង់សុជាតិនៅតែមិនបោះបង់ចោលអាជីពជាពិធីករនោះទេផ្ទុយទៅវិញអ្នកទាំងពីរអាចរកប្រាក់ចំណូលបានច្រើនគួរសមពីអាជីពនេះបើទោះបីជាអ្នកទាំងពីរមានវ័យច្រើនបន្តិចក្តី។